ក្រសួងពាណិជ្ជកម្មបាក់ច្រកទីផ្សារដើម្បីនាំទ្រទ្រង់ស្ងួតខ្មែរប្រមាណជា400000តោនទៅកាន់តំបន់ខេត្តស្វ័យត្តមួយនៅក្នុងប្រទេសចិនក្រសួងពាណិជ្ជកម្មកម្ពុជាបានសរុបសរុបបាក់ច្រកទីផ្សារនឹងជំរញការនាំចេញដំឡូងមីស្ងួតកម្ពុជាចំនួន400000តោនទៅកាន់តំបន់ស្វ័យត្តជុនជីងខ្វាងស៊ីនៅប្រទេសចិនចាប់ពីឆ្នាំ2022ដល់ឆ្នាំ2023ខាងមុខនេះ តាមរយៈគេហទំព័រ Facebook របស់กระทรวงពាណិជ្ជកម្មបានឲ្យដឹងថានៅថ្ងៃទី24កុម្ភៈกระทรวงបានសហការរៀបចំពិធីចុះហត្ថលេខាស្ដីពីកិច្ចសហប្រតិបត្តិការជំរុញពាណិជ្ជកម្មរវាងអគ្គនាយកដ្ឋានជំរុញពាណិជ្ជកម្មនៃក្រសួងពាណិជ្ជកម្មនិងមន្ទីរពាណិជ្ជកម្មនៃតំបន់ស្វ័យ ায়ত্ত ជុងជឺងខ្វាងស៊ីប្រទេសចិនតាមរយៈប្រព័ន្ធវីដេអូ២ចម្ងាយលោកប៉ាន់សំសាក់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មសំណងពើលោក លានទ si si, ៀងលីអភិបាលខេត្តនៃតំបន់ស្វាយរតជនជាតិចៀងខ្វាងស៊ីឲ្យបន្តគ្រប់គ្រងនិងស្របសម្រួលដល់ការនាំចូលដំឡូងមីស្ងួតកម្ពុជាទៅកាន់តំបន់ស្វាយរតខ្វាងស៊ីនិងស្នើជំរុញបន្ទានដល់ក្រុមហ៊ុនចិនដើម្បីបន្តរៀបចំអនុសារណៈយោគយល់គ្នាក្នុងការនាំចូលអង្ករពោតស្វាយចេកនិងផលិតផលសក្តានុពលផ្សេងៗទៀតរបស់កម្ពុជាទៅកាន់ទីផ្សារទៅចិនជាពិសេសទៅកាន់តំបន់ស្វាយរតខ្វាងស៊ី លោករដ្ឋមន្ត្រីបន្តថាកិច្ចការប្រតិបត្តិការពាណិជ្ជកម្មទ្វេភាគីរវាងកម្ពុជាចិនត្រូវបានពង្រឹងនិងពង្រីកជាបន្តបន្ទាប់ដោយសារកិច្ចដឹកនាំប្រកបដោយចក្ខុវិស័យនិងស្មារតីសហប្រតិបត្តិការរបស់ថ្នាក់ដឹកនាំកម្ពុជាទាំងពីរ ក៏ដូចជាការចុះហត្ថលេខាលើកិច្ចព្រមព្រៀងភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនៃប្រទេសទាំងពីរកាលពីឆ្នាំ2010កិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីអាស៊ានចិនកិច្ចព្រមព្រៀងអសិបនិងកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីទ្វេភាគីកម្ពុជាចិនដែលស្ថិតតែបានទ្រ ूस ត្រាយផ្លូវសម្រាប់ភាពជាដៃគូយុទ្ធសាស្ត្រនិងជំរុញកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចពាណិជ្ជកម្មរវាងកម្ពុជាចិន ជាការឆ្លើយតបលោកអភិបាលខេត្តនៃដំបន់ស្វ័យ ায়ত্ত ជនជាតិចៀងខ្វាងស៊ីអូអូសាតតយងស្មោះស្ម័គ្រនឹងគំត្រូលយ៉ាងពេញទំហឹងចំពោះការសាប្រតិបត្តិការជំនួញពាណិជ្ជកម្មរវាងអគ្គនាយកដ្ឋានជំនួញពាណិជ្ជកម្មនៃក្រសួងពាណិជ្ជកម្មនិងមន្ទីរពាណិជ្ជកម្មនៃដំបន់ស្វ័យ ায়ত্ত ជនជាតិចៀងខ្វាងស៊ី អភិបាកខេតបានសង្កត់ធ្ងន់ថាក្នុងនាមជាច្រកនៃកិច្ចប្រតិបត្តិការរវាងចិននិងអាស៊ានតំបន់ស្វ័យ यत्त ខ្វាងស៊ីបានជំរុញយ៉ាងសកម្មនៅកិច្ចប្រតិបត្តិការសេដ្ឋកិច្ចនិងពាណិជ្ជកម្មជាមួយកម្ពុជានិងប្រទេសអាស៊ានដទៃទៀតដោយទទួលបានលទ្ធផលជាផ្លែផ្កា summit ធានាក្នុងឆ្នាំ2021ទំហំពាណិជ្ជកម្មទ្វេភាគីរវាងកម្ពុជានិងចិនសម្ដេចបាន11.19ពាន់លានដុល្លារអាមេរិកជាមួយនឹងការកើនឡើងប្រមាណជា38%បើធៀបនឹងឆ្នាំ2020